ពីណារ៉េតជេសេបក៏បាននិយាយថាជំរាបសួរលោកគ្រូមិត្តខ្ញុំម្នាក់គេធ្វើការឯកជនប្រាក់ខែ600ដុល្លារបូកនឹងប្រពន្ធបើកអ៊ុតសក់គាត់ចង់វិនិយោគទិញផ្ទះនៅបរិយពេលកំពុងបុកគ្រឹះនិងលក់វិញនៅពេលឡើងថ្លៃតើនេះជាការវិនិយោគល្អឬទេបាទចង់ទិញបរិយនៅពេលដែលគេបុកគ្រឹះហើយចង់លក់វិញនៅពេលដែលឡើងថ្លៃនៅពេលដែលយើងអាចឆ្លើយថាជាការវិនិយោគល្អឬមិនល្អមានចំណុចជាច្រើនយើងត្រូវសិក្សាចំណុចទាំងអស់នោះគឺជាការពិតអ្នកវិនិយោគត្រូវមានគំនិតថាចំណេញនៅពេលទិញមិនមែនចំណេញនៅពេលលក់ទេអ្នកដែលមានភាពវៃឆ្លាតក្នុងការវិនិយោគមិនថាវិនិយោគអីទេវិនិយោគលើការទិញក្រុមហ៊ុនទិញអចលនទ្រព្យទិញដីទិញរបស់របរទិញអ្វីក៏ដោយគឺត្រូវតែចំណេញនៅពេលទិញចំណេញនៅពេលទិញគឺជាការចំណេញដែលយើងទិញបានតម្លៃថោកហើយបន្ទាប់ពីការទិញយើងអាចលក់វិញក្នុងតម្លៃមួយដែលថ្លៃការទិញដែលបានថោកវាមានហេតុផលរឿងរ៉ាវផ្សេងជាច្រើនដែលវាមិនមែនផ្ដោតតែរឿងបរិយមកមុខទេមានការទិញមួយចំនួនជាការទិញដែលបានតម្លៃក្រោមទីផ្សារតម្លៃក្រោមទីផ្សារហ្នឹងគឺជាតម្លៃដែលថោកហើយអញ្ចឹងសម្រាប់ការទិញនៅក្នុងបរិយនេះនៅពេលដែលគេកំពុងតែចាក់គ្រឹះឬទើបចាក់គ្រឹះបុកគ្រឹះតម្លៃរបស់វានៅថោកបន្ទាប់ពីគេបុកគ្រឹះហើយតម្លៃរបស់វាអាចឡើង 30% 40% 50% 60% ឯណោះប៉ុន្តែបើសិនជាសំណង់នឹងសាងសង់រួចហើយឬថាជាផ្ទះទៅចោះបើយើងទិញផ្ទះអញ្ចឹងក្នុងការទិញផ្ទះក្នុងមួយឆ្នាំវាអាចឡើងពី5ទៅ10%អញ្ចឹងបើយើងនិយាយថាលទ្ធភាពនៃការកើនឡើងប្រាក់ចំណេញការវិនិយោគនៅពេលនេះជាការវិនិយោគមួយដែលអាចនឹងផ្ដល់ឲ្យយើងនៅប្រាក់ចំណេញពីព្រោះយើងបានចំណាយលុយទិញនៅពេលដែលកំពុងបុកគ្រឹះហើយយើងមិនមែនយកលុយសុទ្ធទៅទិញទាំងដុលទេយើងបង់រំលោះទៀតបើយើងយកលុយសុទ្ធទៅទិញទាំងដុលយើងត្រូវគិតការប្រាក់ទៀតអញ្ចឹងធ្វើឲ្យភាពចំណេញរបស់យើងវាថយចុះតែបើយើងគ្រាន់តែថាកក់លុយ 10% ឬក៏បង់រំលោះមួយខែ500ដុល្លារមួយខែ500ដុល្លារអត្រានៃការឡើងរបស់វាគ្រាន់តែគេធ្វើឲ្យភ្លាមឬក៏អ្នកខ្លះធ្វើមិនទាន់ហើយផងទីតាំងបរិយខ្លះទីតាំងនៃការលក់ផ្ទះខ្លះគឺគ្រាន់តែចាប់ដើមបុកគ្រឹះគេលក់តម្លៃ 70,000 ពី 3 ខែក្រោយឡើងដល់ 80,000 ធ្វើហើយឡើងដល់ 100,000 ឬក៏ 2 ទៅ 100,000 អញ្ចឹងចំណុចមួយដែលយើងទិញបានក្រោមតម្លៃទីផ្សារឬទិញនៅក្នុងតម្លៃទាបជារឿងដែលយើងបានពិចារណាជារឿងដែលយើងត្រូវពិចារណាយ៉ាងណាឲ្យយើងប្រកាសថាចំណេញនៅពេលទិញកុំរំពឹងអារឿងចំណេញនៅពេលលក់នៅពេលលក់យើងត្រូវតែចំណេញម្ដងទៀតរកចំណេញតាមវិធីផ្សេងម្ដងទៀតតែហានិភ័យរបស់យើងគឺថានឹងត្រូវបានកាត់បន្ថយនៅពេលដែលយើងទិញបានតម្លៃក្រោមទីផ្សារទិញបានតម្លៃក្រោមទីផ្សារគឺជាការចំណេញនៅពេលទិញចំណុចមួយទៀតដែលយើងត្រូវពិនិត្យមើលមុននឹងទិញនឹងយើងត្រូវពិនិត្យមើល cash flow ខ្លួនឯងបងប្អូនមុននឹងទិញផ្ទះឬក៏វិនិយោគលើអ្វីមួយនេះដែលពាក់ព័ន្ធនឹងរឿងដាក់លុយទៅរំពឹងចំណេញមកវិញដែលពាក់ព័ន្ធនឹងបំណុលពាក់ព័ន្ធនឹងទ្រព្យនេះគឺយើងត្រូវតែកសាងប្រភពប្រាក់ចំណូលរបស់ខ្លួនឲ្យបានត្រឹមត្រូវសិនតើការងាររបស់យើងដែលផ្ដល់នៅប្រាក់ខែ600ដុល្លារហ្នឹងជាប្រាក់ខែដែលមានស្ថិរភាពហើយឬនៅតើប្រពន្ធដែលបោកអ៊ុតសម្លៀកបំពាក់នោះទទួលបានប្រាក់ចំណូលប្រមាណហើយមានស្ថិរភាពហើយឬនៅហើយការវិនិយោគរបស់បងប្អូនផ្សេងទៀតការវិនិយោគផ្សេងផ្សេងទៀតរបស់បងប្អូនមានលទ្ធភាពចំណេញនិងល្អជាងនឹងហើយនៅបើសិនជាការវិនិយោគរបស់បងប្អូនផ្សេងទៀតបងប្អូនមានមុខរបរផ្សេងទៀតដែលអាចវិនិយោគទៅបានចំណេញជាងនឹងយើងវិនិយោគអាណាចំណេញជាងទៅបើការវិនិយោគមកលើផ្ទះនេះយើងរំពឹងថាចំណេញ 30 ទៅ 40% ក្នុងមួយឆ្នាំនៅពេលដែលសាងសង់ហើយតែបើសិនជាយើងរកឃើញថាមុខចំនួនរបស់យើងនេះអាចដាក់ទៅចំណេញច្រើនជាងនឹងយើងគួរតែធ្វើវាទៅហើយសន្សំលុយបានពីប្រភពប្រាក់ចំណូលដែលបានបង្កើននោះយកទៅទិញដីតែបើថាទីតាំងផ្ទះនេះជាទីតាំងមួយដែលល្អហើយចំណូលរបស់យើងមានស្ថិរភាពយើងគួរតែពិចារណាវិនិយោគលើផ្ទះនឹងដែរជាងយកពិនិត្យមើលខ្លួនឯងថាតើ cash flow របស់យើងល្អហើយឬនៅចំណូលធំជាងចំណាយហើយឬនៅចំណូលយើងប្រមាណចំណាយយើងប្រមាណបំណុលរបស់យើងប្រមាណទ្រព្យយើងប្រមាណសរុបមកវិញថាតើអាមួយខែ600ឬ1000ហ្នឹងវាមានស្ថិរភាពហើយនៅវាឋិតថេរហើយនៅវាល្អហើយនៅវាដំណើរការបានប៉ុន្មានខែហើយ6ខែហើយឬក៏10ខែហើយឬក៏ពី10ខែហើយឬក៏5ឆ្នាំកន្លងមកហើយគឺចំណូលរបស់យើងពី600ទៅ1000ដុល្លារហ្នឹងគឺថេរអញ្ចឹងចំណុចបន្តមកទៀតយើងត្រូវគិតអំពីការវិនិយោគការវិនិយោគមានន័យថាការវិនិយោគទៅលើការទិញផ្ទះហ្នឹងត្រូវគិតទៅលើរឿងទីតាំងកុំគិតថាបុកគ្រឹះឡើងថ្លៃប៉ិតឯងបុកគ្រឹះនឹងក្រោយពីសាងសង់ចេញជាផ្ទះហើយវាឡើងថ្លៃថ្លៃលើសំណង់ប៉ុន្តែដីមិនទាន់ឡើងថ្លៃទេដីអាចឡើងថ្លៃ 1% 5% 10% ប៉ុន្តែសំណង់ដែលដាក់ទៅអស់10000វាកើនឡើង10000ហ្នឹងឬក៏សំណង់ដាក់ទៅ20000កើនឡើង10000ហ្នឹងវាទៅជាខាតវិញអញ្ចឹងទីតាំងផ្ទះដែលយើងទិញហ្នឹងជាទីតាំងល្អហើយនៅចិត្តផ្សារទេចិត្តសាលារៀនទេចិត្តមន្ទីរពេទ្យទេចិត្តធនាគារទេពីព្រោះ
នៅពេលដែលទីតាំងល្អយើងវាស្រួលលក់ទីតាំងល្អវាកើនថ្លៃខ្ពស់លឿនហើយតម្លៃដែលយើងទិញហ្នឹងជាតម្លៃមួយថោកហើយនៅបើវាមិនតន់ជាតម្លៃថោកទេការទិញរបស់យើងភាពយឺតចំណេញតិចពីព្រោះវាជិតដល់ពីដានហើយហ្នឹងវាឡើងមិនបានពោះទៀតអញ្ចឹងចំណុចទីតាំងល្អចំណុចដែលថាទីតាំងល្អហើយដែលមានការអភិវឌ្ឍដែលនាំឲ្យកើនតម្លៃហើយត្រូវពិចារណាលើតម្លៃទៀតជួនកាលដីហ្នឹងទីតាំងល្អមែនប៉ុន្តែតម្លៃដែលយើងទិញមកវាខ្ពស់ទៅហើយដីហ្នឹងនៅកណ្ដាលភ្នំពេញមែនប៉ុន្មានល្វែងហ្នឹងវា60ម៉ឺនដុល្លារទៅហើយជួនកាលទីតាំងនៅឆ្ងាយតែសំណងរបស់យើងសាងសង់មកវាកើនតម្លៃ 2-3 ម៉ឺនដុល្លារកើនតម្លៃទៅលើដែកទៅលើថ្មដីអត់កើនថ្លៃនេះក៏ជារឿងដែលយើងមិនអាចវិនិយោគបានដែរពីព្រោះអារឿងសំណងនេះដាក់ទៅអស់ 2 ម៉ឺនគេឲ្យតែ 1 ម៉ឺនហ្នឹងធ្វើផ្ទះអស់ 2 ម៉ឺនថ្លៃសំណងហ្នឹងគេឲ្យតែ 1 ម៉ឺនទេហើយមួយឆ្នាំក្រោយមកទៀតតម្លៃសំណងហ្នឹងកាន់តែថោកហ៎យើងត្រូវចាំថាដីវាឡើងថ្លៃជាប្រចាំតិចច្រើនឡើងថ្លៃជាប្រចាំឬក៏នឹងការនឹងនោះគឺនឹងដោយសារតែយើងបើថាយើងអត់ខ្វល់ពីរឿងលុយកាក់វាអត់អីទេតែបើយើងខ្វល់ពីរឿងលុយកាក់វាត្រូវតែមានបញ្ហាបើយើងអត់ខ្វល់ពីរឿងលុយកាក់ទោះដីនឹងចុះបានប្រមាណចុះទៅកុំលក់អញ្ចឹងដីវានឹងកើនថ្លៃប៉ុន្តែអារឿងសំណងអត់កើនថ្លៃទេរឿងសំណងវាចុះថ្លៃតាថ្ងៃនឹងធ្វើផ្ទះប៉ាត់លាបថ្នាំលាបអីស្អាតម៉ូតអីទំនើបណាប៉ុន្តែប្រយ័ត្ន3ឆ្នាំទៀតអាម៉ូតផ្ទះនឹងហួសសម័យវាទៅជាផ្ទះនឹងថោកវិញប៉ុន្តែបើទីសិនជាទីតាំងនឹងវានៅជិតផ្សារជិតទីពេទ្យជិតសាលារៀនវាងាយស្រួលលក់ហើយអាការចំណាយចំណាយដែលយើងជិះទៅជិះមករាល់ថ្ងៃនឹងយើងគិតមើលក្នុងមួយថ្ងៃបើយើងនៅវិញយើងជិះទៅផ្សារហ្នឹងបានមួយថ្ងៃ5000ឬក៏10000អញ្ចឹងមួយខែពី30ដុល្លារទៅ70ដុល្លារក្រណថ្លៃជិះទៅផ្សារហ្នឹងអ្នកទិញផ្ទះគេទិញផ្ទះគេមើលអាទីតាំងហ្នឹងជិតផ្សារសាលារៀនកន្លែងអភិវឌ្ឍន៍មន្ទីរផ្សេងផ្សេងចំណុចមួយទៀតសន្ទុះនៃការអភិវឌ្ឍរបស់យើងតើសន្ទុះនៃការអភិវឌ្ឍនៃក្រុមហ៊ុនដែលសាងសង់ហ្នឹងវាមានសន្ទុះឬក៏អត់ជាអ្នកដែលមានប្រាជ្ញាឬអត់ម្ចាស់គម្រោងហ្នឹងឬក៏ថាសាងសង់តែផ្ទះម្ដុំហ្នឹងហើយអដីផ្សេងផ្សេងទៀតនៅតនេវាអត់ឡើងថ្លៃទេទុយទៅវិញបើសិនជាគាត់សាងសង់ហើយបន្ទាប់ពេលហ្នឹងទៅក៏សាងសង់អាជុំវិញហ្នឹងទៀតអញ្ចឹងកាលណាបរិយាកាសនៃទីតាំងរបស់យើងមានការរីកចម្រើនលូតលាស់នៅមុខរបរនៅសំណង់នៅការងារផ្សេងផ្សេងវាធ្វើឲ្យផ្ទះរបស់យើងដែលនៅកណ្ដាលនេះកាន់តែឡើងថ្លៃឬក៏ថាដីនៅម្ដុំហ្នឹងមានអ្នកណាគេទៅទម្លាក់លុយ 2-300 លានដុល្លារសាងសង់ផ្សារទេអញ្ចឹងដីហ្នឹងឡើងថ្លៃចឹងដល់ពេលដែលយើងចង់គិតគូរទៅរឿងចំណេញឬខាតយើងត្រូវតែមានគំនិតជាអ្នកវិនិយោគគំនិតជាអ្នកវិនិយោគគឺជាគំនិតដែលរកឲ្យឃើញថាកត្តាអ្វីខ្លះដែលនាំឲ្យចំណេញអ្នកវិនិយោគឆ្លាតវៃគេអត់គិតអំពីអ្វីដែលត្រូវចំណាយទេដំបូងគេគិតអំពីអ្វីដែលអាចចំណេញបានអត់បើថាវាចំណេញបានគេចាប់ដើមគិតអំពីការចំណាយផ្សេងៗអត្រាការប្រាក់ការបង់រំលោះសឹករិចរិលការថយចុះការប្រែប្រួលនៃសន្ទុះទំនិញនិងលុយចំណុចមួយទៀតគឺយើងត្រូវសិក្សាអំពីទីផ្សារត្រូវយល់ដឹងថាក្រោយពីយើងទិញផ្ទះនឹងហើយស្រួលលក់ទេពាក្យថាស្រួលលក់មិញហ្នឹងគឺយើងត្រូវមើលទៅលើទីតាំងមើលទៅលើតម្លៃមើលទៅលើគម្រោងអភិវឌ្ឍន៍នានាហ្នឹងហើយពាក្យថាស្រួលលក់ទេហ្នឹងតើផ្ទះរបស់យើងហ្នឹងអាចខ្ចីលុយពីធនាគារទិញបានឬអត់យើងអាចធ្វើកម្ចីឲ្យអតិថិជនរបស់យើងបានឬក៏អត់ឬអតិថិជនរបស់យើងស្រឡាញ់ទីតាំងឬក៏ទីតាំងរបស់យើងហ្នឹងវាល្អដែលអាចទាក់ទាញទឹកចិត្តអតិថិជនឲ្យចាប់អារម្មណ៍ឬក៏អត់នៅពេលដែលយើងចង់វិនិយោគលើអ្វីមួយថ្មីត្បិតតែយើងគិតថាចំណេញនៅពេលទិញតែយើងក៏ត្រូវតែគិតថាលក់វិញយ៉ាងម៉េចមានវិធីណាដែលលក់បានលឿនទេមានវិធីណាដែលអាចលក់តែអតិថិជនចាប់អារម្មណ៍ទេហើយដើម្បីលក់បានលឿនគឺយើងត្រូវជួយឲ្យអតិថិជនទិញបានស្រួលអញ្ចឹងអតិថិជនខ្លះគាត់មានលុយទិញទាំងដុំឧទាហរណ៍ថាយើងទិញផ្ទះហ្នឹង70000ទៅបង់បាន20000គាត់មកឲ្យតម្លៃ100000យើងចំណេញ30000បាត់ហើយប៉ុន្តែអតិថិជនខ្លះទៀតគាត់អត់ចង់ធ្វើអញ្ចឹងទេគាត់ចង់ទិញបង់រំលោះដែរបើទិញបង់រំលោះតែផ្ទះហ្នឹងមានប្លង់ត្រឹមត្រូវទេហើយខ្ញុំឃើញប្លង់ឥឡូវគេធ្វើខុសច្រើនណាស់អញ្ចឹងប្រយ័ត្នគម្រោងនៃការសាងសង់នឹងតិចតាមច្បាប់របស់ក្រសួងគេថាអាផ្លូវកែងគឺថាត្រូវតែមានប្រវែង8ម៉ែត្រផ្លូវកែងផ្លូវយ៉ាងតិចហ្នឹងគឺ8ម៉ែត្រហើយយ៉ាងតិចត្រូវមានផ្លូវ8ម៉ែត្រផ្លូវជិះទៅមកហ្នឹងប៉ុន្តែអាផ្ទះកែងពីជ្រុងមួយទៅជ្រុងមួយហ្នឹងគឺត្រូវតែទុកឲ្យបាន8ម៉ែត្រដើម្បីឡានគេបត់មកគេបើកមកមើលគ្នាឃើញបត់ទៅអត់បុកគ្នាអញ្ចឹងបើថាចិញ្ចើមខាងនេះវានៅ4ម៉ែត្រចិញ្ចើមខាងនេះ4ម៉ែត្រអាចចិញ្ចើមខាងនេះទៀតឲ្យបាន4ម៉ែត្រទៀតមកឬក៏ចិញ្ចើមខាងនេះវានៅទលី6ម៉ែត្រអាចចិញ្ចើមខាងនេះឲ្យបាន2ម៉ែត្រមកបូកបញ្ចូលគ្នាស្មើ6ម៉ែត្របត់ទៅអត់បុកគ្នាបត់ទៅអត់ឡើងលើខឿនអត់មានគ្រោះថ្នាក់ចរាចរណ៍ហើយបើសិនជាគម្រោងផ្ទះណាដែលអត់បានពិចារណាកន្លែងហ្នឹងឬក៏គម្រោងផ្ទះណាដែលសាងសង់មកខុសអាកន្លែងហ្នឹងបើខុសកន្លែងហ្នឹងមានន័យថាច្បាប់នៃការសាងសង់អត់មានទេពីព្រោះនៅពេលដែលយើងទៅធ្វើច្បាប់សាងសង់ផ្ទះ
ខាងក្រសួងខាងមន្ទីរនឹងគេមើលអាចំណុចជ្រុងនឹងជាអត្តភាពបំផុតគេមើលអានឹងមុនគេជាទីបំផុតតើអ្នកផ្លូវនឹងទុកកែងនឹងអត់ផ្ទះនឹងទុកកែងអត់ពេលយើងទៅទិញផ្ទះយើងក៏ត្រូវតែមើលប្លង់នឹងកែងនឹងដែរព្រោះថាបើសិនជាអាកែងនឹងធ្វើអត់បានត្រឹមត្រូវមានន័យថាអត់សមច្បាប់គេហើយបើកែងនឹងបូកសរុបទៅចាំខាងនេះបាន8ម៉ែត្របត់បានស្រួលកែងនឹងអត់មានរូបមើលប្រហែលជាពិបាកបងប្អូនពិបាកយល់បន្តិចណាប៉ុន្តែយើងទៅចាំថាផ្ទះកែងគឺជាផ្ទះដែលគេឲ្យទុកពីល្វែងហើយពីល្វែងមានន័យថា8ម៉ែត្រឬ10ម៉ែត្រដីសម្រាប់ពីល្វែងតែសាងសង់បានតាមល្វែងទេអាមល្វែងទៀតគឺត្រូវទុកជាចិញ្ចើមខ្នល់ចិញ្ចើមផ្លូវដូច្នេះហើយបានជាផ្ទះនៅកែងនឹងវាថ្លៃជាងគេវាថ្លៃជាងគេដោយសារតែផ្ទះ8ម៉ែត្រក៏គេឲ្យសាងសង់តាមល្វែងគឺ4ម៉ែត្រសល់4ម៉ែត្របើថាដីនឹង10ម៉ែត្រក៏គេឲ្យសាងសង់យ៉ាងហោចណាស់ទុកឲ្យបាន4ម៉ែត្រគេអត់ឲ្យសាងសង់ពេញកែងនឹងទេអញ្ចឹងបងប្អូនត្រូវមើលកន្លែងនឹងឲ្យបានច្បាស់លាស់រឿងច្បាប់នឹងអ្នកខ្លះសាងសង់អត់តាន់មានច្បាប់អ្នកខ្លះលក់គម្រោងសិនឯងបានតែធ្វើច្បាប់តាមក្រោយអាលក់គម្រោងសិនឯងបានតែធ្វើច្បាប់តាមក្រោយតែពេលទៅធ្វើច្បាប់អត់ចេញឯងបានចាប់ដើមកពុលមុខឯងចាប់ដើម Vivo ឯងនៅពេលដែលយើងសិក្សាឃើញថាវាមានច្បាប់ត្រឹមត្រូវហើយមានប្លង់បំបែកក្បាលដីអីត្រឹមត្រូវហើយនៅពេលដែលមានប្លង់បំបែកក្បាលដីត្រឹមត្រូវហើយស្រួលណាស់ផ្ទះនឹងអាចលក់វិញយ៉ាងស្រួលផ្ទះនឹងអាចខ្ចីធនាគារបានបងប្អូនណាចង់ទិញអតិជនណាចង់ទិញគឺគ្រាន់តែប្រើលុយសុទ្ធក៏បានសម្រាប់អ្នកមានលុយបើអ្នកមិនមានលុយសុទ្ធទេយកប្លង់ទៅដាក់ធនាគារបានភ្លាមពីព្រោះប្លង់បំបែកក្បាលដីមានរួចទៅហើយស្រោបច្បាប់រួចហើយខាងសំណង់អនុញ្ញាតរួចទៅហើយមានខាងពន្ធដារខាងសួងសេដ្ឋកិច្ចហិរញ្ញវត្ថុអីគេបានធ្វើត្រឹមត្រូវទៅតាមច្បាប់រួចអស់ទៅហើយគេបានពិនិត្យគ្រប់គ្រាន់អស់ហើយគេអនុញ្ញាតរួចទៅហើយអញ្ចឹងវាស្រួលយើងក្នុងការលក់អញ្ចឹងយើងត្រូវពិនិត្យមើលអាប្រព័ន្ធផ្លូវច្បាប់របស់យើងហ្នឹងក្រោយពីពិនិត្យមើលប្រព័ន្ធផ្លូវច្បាប់ហើយក្នុងការទិញហ្នឹងយើងចុះកិច្ចសន្យាជាមួយគេបានត្រឹមត្រូវផងចុះកិច្ចសន្យាជាមួយគេថាម៉េចចុះកិច្ចសន្យាជាមួយគេថាយើងមានសិទ្ធិលក់ទៅឲ្យជនទី3ខណៈពេលដែលយើងកំពុងទិញខណៈពេលដែលក្រុមហ៊ុនកំពុងសាងសង់ហ្នឹងយើងមានសិទ្ធិលក់ទៅឲ្យជនទី3ហើយតិចនិចផ្សេងទៀតនៅក្នុងការទិញនេះគឺបងប្អូនត្រូវយកប៊ិចយកសភៅយកដៃខ្មៅមកគូវិសខ្លួនឯងយកការចូលមកយើងគិតម្ដងយើងមើលឃើញចំណុចប្រហែលជា3ចំណុចដែលជាចំណុចអាកំបាំងដែលយើងនឹកមិនដល់យើងគិតម្ដងទៀតកាន់តែឃើញទៀតយើងគិតម្ដងទៀតកាន់តែឃើញទៀតមុននឹងសម្រេចចិត្តទិញចាស់បងប្អូនដែលមិនទាន់មានបទពិសោធន៍ក្នុងការទិញបងប្អូនត្រូវគិតឲ្យសួរគេសួរឯងឲ្យខ្វែងខ្វាត់ពេញនឹងសិនទៅហើយគិតអំពីរឿងប្លង់ណារឿងប្លង់សំខាន់ណាប្រយ័ត្នអ្នកខ្លះទិញផ្ទះ4ល្វែងអត់បានគិតពីរឿងប្លង់ការកាត់ប្លង់ហ្នឹងពេលកាត់ប្លង់អស់លុយណាប្លង់ខ្លះអាចកាត់ទៅអស់មកប្លង់4000ដុល្លារហើយមកប្លង់4000ដុល្លារហ្នឹងអ្នកណាជាអ្នកកាត់ឲ្យមកប្លង់4000ដុល្លារដល់ទៅពេលយើងកាត់3-4ប្លង់អស់ប្រហែល10000ជាងពេលហ្នឹងយើងចាប់ដើមនឹកថាចុះអត់បានចាប់អារម្មណ៍អាចចំណុចនឹងដំបងហ្នឹងអត់បានចាប់អារម្មណ៍អញ្ចឹងពេលខ្លះអាចនឹងខកខ្លួនអារឿងប្លង់នឹងដែរហើយរឿងកាត់ប្លង់នឹងដែរពីព្រោះវាកាត់បន្ថយការចំណេញរបស់យើងដល់ទៅ 4-5000 ទៅហើយអញ្ចឹងជាសរុបសេចក្តីមកវិញគឺចំណុចទី1គឺបងប្អូនត្រូវទិញឲ្យបានតម្លៃក្រោមទីផ្សារចំណុចទី2គឺបងប្អូនត្រូវពិនិត្យមើលអំពីចំណូលចំណាយរបស់បងប្អូនជាពិសេសគឺ cash flow របស់យើងនឹងពិនិត្យមើល cash flow ខ្លួនឯងទៅរួចប្រកបដោយស្ថិរភាពអត់ពិបាកខ្វល់ខ្វាយហើយចំណុចទី3ត្រូវពិនិត្យមើលថាតើយើងវិនិយោគនឹងចំណេញបានប៉ុន្មានចំណេញបានប៉ុន្មានធៀបនឹងការប្រាក់ចំណេញបានប្រមាណធៀបនឹងថ្លៃដើមចំណេញបានប្រមាណធៀបនឹងពេលវេលាចំណេញបានប្រមាណធៀបនឹងអាជីវកម្មផ្សេងៗទៀតបាទហើយសន្ទុះនៃការឡើងថ្លៃនឹងវាឡើងថ្លៃដោយសារអ្វីខ្លះមានកត្តាដែលជំរុញឲ្យឡើងថ្លៃបានពិតប្រាកដមែនឬក៏អត់ចំណុចទី4គឺចំណុចទីផ្សារតើយើងអាចលក់វិញបានយ៉ាងងាយដែរឬទេអាចធ្វើឲ្យគេទិញបានដោយងាយអាចសម្រួលឲ្យគេទិញបានដោយងាយអាចធ្វើឯកសារឲ្យគេទិញបានដោយងាយអាចរកលុយពីធនាគារឬពីកត្តាខាងក្រៅឲ្យគេទិញបានដោយងាយឬក៏អត់ភាពជោគជ័យក្នុងការរកស៊ីអចលនទ្រព្យគឺការគិតគូរឲ្យអតិថិជនចំណេញហើយងាយស្រួលក្នុងការទិញនៅពេលដែលគាត់មើលឃើញថាចំណេញហើយងាយស្រួលក្នុងការទិញយើងងាយស្រួលក្នុងការលក់ចេញវិញចំណុចទី5ត្រូវមើលពិនិត្យមើលអំពីច្បាប់ទម្លាប់ឲ្យបានត្រឹមត្រូវរួចហើយធ្វើកិច្ចសន្យានិងលក្ខន្តិកៈផ្សេងៗក្នុងការទិញនឹងឲ្យបានត្រឹមត្រូវប្រកបដោយភាពវៃឆ្លាតអាភាពវៃឆ្លាតនេះខ្ញុំពិតជាពិបាកបញ្យល់តាមអនឡាញនឹងខ្លាំងណាស់បាទយ៉ាងណាសូមឲ្យបងប្អូនគិតអំពីភាពវៃឆ្លាតគឺតិចនិចដែលទិញទៅបានចំណេញងាយស្រួលហើយអាចមិនអស់លុយទៀតអាភាពវៃឆ្លាតនឹងអាតិចនិចនឹងបាទខ្ញុំសូមប្រាប់បងប្អូនថាអ្វីដែលខ្ញុំមិនអាចនិយាយបានតាមអនឡាញនឹងមិនមែនមានន័យថាខ្ញុំកំណាញ់ទេប៉ុន្តែមានន័យថា
ើប្រាប់ទៅទីមួយបងប្អូនមិនយល់យកទៅធ្វើខុសនាំឲ្យវាន់កកាន់តែច្រើនទី2ពេលប្រាប់ទៅវាអាចនឹងមានបញ្ហាច្បោកច្បល់ក្នុងសង្គមច្បោកច្បល់យ៉ាងម៉េចពីព្រោះមនុស្សតែឃើញទិញស្រួលទិញស្រួលទិញអត់ប្រើលុយលក់ចេញបានស្រួលចឹងនាំគ្នាបាក់ធ្វើតាមគ្នាហើយដល់ពេលបាក់ធ្វើតាមគ្នាទៅវិស័យធនាគារមានបញ្ហាទី3តិចនិចពាក្យថាតិចនិចតិចនិចក្នុងការទិញមិនអស់លុយគឺជាតិចនិចដែលយើងត្រូវប្រើវិធីសាស្ត្រដើម្បីឲ្យធនាគារទិញឲ្យយើងឬឲ្យអ្នកដតីដែលមានលុយទិញឲ្យយើងដល់តែយើងប្រាប់តិចនិចហ្នឹងទៅឧទាហរណ៍ថាធនាគារស្ដាប់ឮឧទាហរណ៍ថាអ្នកដតីគេដឹងតិចនិចនឹងគេធ្វើឲ្យយើងមិនកើតដូចដែលខ្ញុំធ្លាប់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាថាបើសិនជាកីឡាករ2នាក់ឡើងប្រដាល់ហើយស្រាប់តែម្នាក់បានបង្ហាញតិចនិចរបស់ខ្លួនឲ្យគូសត្រូវបានដឹងអញ្ចឹងគូសត្រូវមកខាងទៀតនឹងមិនចាំវាយងាប់រួចទៅហើយហើយរឿងខ្លះជារឿងដែលធ្វើឲ្យមានភាពច្របូកច្របល់រឿងខ្លះនាំឲ្យគេមើលច្រឡំដូច្នេះរឿងតិចនិចនេះគឺជារឿងដែលបងប្អូនត្រូវគិតដោយខ្លួនឯងប្រើភាពវៃឆ្លាតក្នុងរឿងហិរញ្ញវត្ថុគិតភាពវៃឆ្លាតក្នុងរឿងហិរញ្ញវត្ថុហើយភាពវៃឆ្លាតក្នុងរឿងច្បាប់យកមកគិតពីព្រោះនៅក្នុងច្បាប់ហ្នឹងវាមានចន្លោះប្រហោងដែលនាំឲ្យយើងចំណេញបានគេថាច្បាប់គឺជាឱកាសច្បាប់គឺជាឱកាសចន្លោះប្រហោងនៃច្បាប់គឺជាឱកាសយើងត្រូវយល់ច្បាស់អំពីចន្លោះប្រហោងនៃច្បាប់ដើម្បីយកមកធ្វើកិច្ចសន្យាចំណេញក្នុងរឿងធ្វើកិច្ចសន្យា